បាទតែប៉ុណ្ណេះគឺបងប្អូនអាចពិសាបានហើយចំពោះភេទជ្ជៈបើកម្លាំងជាមួយប្រភេទគឺវាធ្វើឲ្យបងប្អូនទុយរបស់យើងនឹងខ្លាំងរឹងមាំໄວបានយូរមិនងាយចុះចាញ់ដៃគូប្រកួតឡើយបាទសូមគោរពបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតហើយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលមានបញ្ហាអស់កម្លាំងបញ្ហាខ្សោះខ្លួនឬមួយក៏បញ្ហាអសមត្ថភាពលើភេទគឺបងប្អូនអាចសាកល្បងប្រើជាមួយនឹងរូបមន្តនេះវាអាចធ្វើបងប្អូនទាំងអស់គ្នាមានភាពប្រសើរឡើងវិញនៅបញ្ហាខ្សោះខ្សោយកម្លាំងបានអញ្ចឹងរូបមន្តមានទី1គឺយើងត្រូវប្រើខ្ញីណាខ្ញីហ្នឹងយើងបានខ្ញីចាស់តិចមកយើងប្រើខ្ញីចាស់ក៏បានបើមិនអត់ខ្ញីចាស់គឺយើងប្រើខ្ញីខ្ចីល្មមក៏បានដែរទី2គឺយើងប្រើចេកទុំបើយើងប្រើចេកដបងចេកណាំវ៉ាឬមួយចេកទឹកចេកអីហ្នឹងគឺយើងប្រើចេកឲ្យចេកទុំចេកមួយណាក៏បានដែរបាទទី3គឺយើងដាក់ក្រូចឆ្មាមួយចំណិតមកបាទក្រូចឆ្មាទី4គឺយើងដាក់ទឹកឃ្មុំបាទយើងដាក់ទឹកឃ្មុំហើយយើងច្របល់ចូលគ្នាហើយយើងអាចពិសាបានហើយរបៀបនៃការធ្វើគឺងាយទេដំបូងគឺបងប្អូនចិតខ្ញីយើងខ្ញីនេះយើងអាចចិតពីប្រទះឬមួយក៏យើងរុះវាដូចជាធ្វើកបបាទយើងរុះវាចេញសរសៃវិញអញ្ចឹងក៏បានទោះពីយើងរុះវាប្រហែលជាមួយគល់ឬក៏មួយមើមហើយគឺបងប្អូនដាក់ចេកមួយផ្លែឬក៏ពីរផ្លែតាមចំណង់ចំណូលចិត្តតទៅមកយើងច្របាច់ក្រូចឆ្មាចូលមួយចំណិតហើយយើងច្របល់វាតិចមកហើយចាំយើងដាក់ឃ្មុំចូលជាការស្រេចយើងដាក់ទឹកឃ្មុំហើយច្របល់វាទៅបងប្អូនពិសាវាមួយថ្ងៃហើយបាន2ដងបាទហើយសម្រាប់បងប្អូនអ្នកអសមត្ថភាពផ្លូវពេទ្យគឺបងប្អូនប្រើតែពេលល្ងាចមុនពេលចូលដេកបានហើយវាធ្វើឲ្យបងប្អូនមានកម្លាំងខ្លាំងតែម្ដងមុនយើងប្រតិបត្តិការគឺធ្វើបងប្អូននឹង strong បាទមាន power ខ្លាំងហើយចូលមកវិញគឺវាមិនសោះកម្លាំងឬមិនអស់កម្លាំងខ្សោះខ្សោយអីចឹងណាដូចយើងខ្សោះជាតិទឹកចឹងអូខេវាជួយបំពេញអ្វីដែលបងប្អូនខ្វះខាតបានហើយសម្រាប់បងប្អូនដែលមានបញ្ហាធ្វើការហេវហត់អស់កម្លាំងតែងតែវិលមុខឬមួយក៏ហេវហត់ធ្វើការអីមួយហ្នឹងគឺសារចាប់ផត់ញ័រដៃញ័រជើងហ្នឹងក៏បងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះបានដែរបាទខ្ញីវាជួយទៅបដិញ្ញាសារជាតិពុលវាជួយធ្វើឲ្យសរសៃឈាមរបស់យើងនឹងដាក់ស្រួលចំណែកឯចេកបាទចេកវាធ្វើឲ្យកាពះពោះវៀនយើងមានដំណើរការល្អទឹកឃ្មុំគឺជាឱសថជាបាលរោគច្រើនមុខណាស់ជួយទៅផ្សះបញ្ហាកាពះពោះវៀនជារួមទឹកឃ្មុំវាជួយបានច្រើនបាទជួយទៅផ្សារផងជួយទៅបំពេញអ្វីដែលខ្វះខាតបាទបើកម្លាំងហើយក្រូចឆ្មាគឺជាវីតាមីន C ដ៏ប្រកែស័ក្តិសិទ្ធិផងដែរអូខេឥឡូវខ្ញុំនឹងទៅធ្វើពីរបៀបនៃការលាយរូបមន្តទាំងអស់គ្នាបងប្អូនទាំងអស់គ្នាមើលបាទនេះគឺជារូបមន្តបាទធាតុផ្សំទាំងអស់គឺយើងមានខ្ញីបាទខ្ញីហើយនឹងក្រូចឆ្មាហើយចេកបាទចេកណាំវ៉ាក៏បានចេកដំបងក៏បានបាទហើយទី4ហ្នឹងគឺទឹកឃ្មុំណាមាន4មុខនេះទេដំបូងដែរបងប្អូនកោសខ្ញីមកបាទកោសខ្ញីឲ្យអស់ហើយជាមួយមើមឬក៏បរិមាណប្រហែលនឹងចេកក៏បានដែរយើងតាមចំណង់ចំណូលចិត្តទេរូបមន្តនេះបាទបន្ទាប់ពីយើងកោសខ្ញីរួចហើយគឺយើងចិតចេកដាក់បាទយើងចិតចេកដាក់មកហើយជាវីដេអូទីហោខ្ញុំសូមដាក់តែមួយផ្លែពុកម៉ែបងប្អូនមើលតែប៉ុណ្ណោះបាទយើងដាក់ចឹងហើយគឺយើងច្របល់វាបន្តិចមកបាទច្របល់វាហើយចាំយើងច្របាច់ក្រូចឆ្មាដាក់បាទឥឡូវយើងដាក់ក្រូចឆ្មាមួយចំណិតមកល្មមថាយើងអាចទទួលយកបានកុំខ្លាំងពេកជូរពេកគឺយើងហូបមិនបានដែរបាទអញ្ចឹងយើងដាក់មកល្មមតិចសិនមកដល់ពេលយើងដាក់ចឹងហើយយើងច្របល់វាមួយផ្លេតហើយយើងចាំដាក់ទឹកឃ្មុំចូលបាទទឹកឃ្មុំយើងដាក់មួយស្លាបព្រាបាយឬមួយកន្លះស្លាបព្រាបាយឬក៏2ស្លាបព្រាបាយក៏បានដែរតាមចំណង់ចំណូលចិត្តរបស់បងប្អូនដែលយើងគិតថាហូបខ្លួនឯងបានហូបខ្លួនឯងទៅវាមានប្រសិទ្ធភាពឆ្ងាញ់អញ្ចឹងណាអូខេពួកនេះវាដូចជាបង្អែមជំនួយកម្លាំងមួយអញ្ចឹងវាធ្វើបងប្អូនខ្លាំងយ៉ាងប្រកែស័ក្តិសិទ្ធិផងដែរបាទហ្នឹងហើយបន្ទាប់ពីបានទស្សនានៅវីដេអូរបៀបនៃការធ្វើខ្ញុំជឿថាបងប្អូនប្រកាសទីធ្វើបានមានអីពិបាកធ្វើទេដំបូងដៃគឺយើងគ្រាន់តែចិតវាបាទចិតវាយកខ្ញីតមកគឺយើងដាក់ចេកណាំវ៉ាក៏បានចេកដំបងក៏បានបាទទី3គឺយើងដាក់ក្រូចឆ្មាមួយចំណិតហើយយើងច្របល់វាទី4គឺយើងដាក់ទឹកឃ្មុំចូលជាការស្រេចបងប្អូនអាចពិសាវាបានហើយយើងធ្វើច្រើនតិចក៏បានដែរមិនធ្វើតែប៉ុណ្្នឹងនេះជាវីដេអូទីហោបងប្អូនអាចហូបតិចចឹងខ្ញុំធ្វើបងប្អូនមើលគឺខ្ញុំដាក់តិចទេប៉ុន្តែបើសិនជាយើងធ្វើហូបតែម្ដងគឺយើងដាក់2ទៅ3ផ្លែទៅយើងមុំដល់ហូបអស់ចឹងណាយើងហូបឲ្យទៀងទាត់ទៅតែមើលវាកម្លាំងរបស់យើងវាខ្លាំងឬមួយក៏វាមានថាមពលមិនគឺបងប្អូនដឹងបន្តពីបានប្រើជាប់នេះរយៈពេល1អាទិត្យអានេះគឺយើងខ្លាំងអត់ដឹងខ្លួនទេអញ្ចឹងគឺវីដេអូខ្ញុំមានប៉ុណ្ណេះរាល់ចំណោទផ្សេងៗបងប្អូនអាចខមមិនសាកសួរបន្ថែមទីបានសូមអរគុណសូមជម្រាបលា